បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទ Channel Server នាំមកជូនប្រិយមិត្តនៅអត្ថបទថ្មីមួយទៀតហើយអង្គរកម្ពុជារក្សាតម្លៃដដែលទោះខេត្តមួយចំនួនរងគ្រោះដោយទឹកជំនន់ក្តីបាទអង្គរគឺមិនបានឡើងថ្លៃទេនៅពេលដែលខេត្តមួយចំនួនបានជួបគ្រោះទឹកជំនន់ដែលធ្វើឲ្យខាតបង់នៅចំណូលពីការធ្វើស្រែផងដែរក្រុមអាជីវកម្មលក់អង្ករនៅរាជធានីភ្នំពេញបានលើកឡើងដូចគ្នាថាស្ថានភាពនៃការលក់នៅតែដំណើរការជាធម្មតាចំណែកឯតម្លៃអនុវិញក៏នៅតែរក្សាតម្លៃដដែលបើទោះបីជាបច្ចុប្បន្ននៅខេត្តមួយចំនួនបាននឹងកំពុងរងគ្រោះដោយសារទឹកជំនន់ក៏ដោយតាមការសាកសួរព័ត៌មាននានាពីក្រុមអ្នកលក់អង្ករស្ថិតនៅក្បែរស្ថានីយ៍រថភ្លើងក្នុងខណ្ឌដូនពេញរាជធានីភ្នំពេញនាព្រឹកថ្ងៃទី2ខែសីហាឆ្នាំ2018នេះបានឲ្យដឹងថាតម្លៃអង្ករសំខាន់ដូចជាអង្ករផ្កាម្លិះលេខ1តម្លៃ3200ក្នុង1គីឡូក្រាមអង្ករផ្កាការខ្ញីតម្លៃ2400រៀលក្នុង1គីឡូក្រាមនិងអង្ករនាងខុនតម្លៃ2200រៀលក្នុង1គីឡូក្រាមនិងអង្ករនាងមិញគឺតម្លៃ2000រៀលក្នុង1គីឡូក្រាមអង្ករដែលដាក់លក់ទីផ្សារសប្តាហ៍នេះភាគច្រើននាំយកពីខេត្តបាត់ដំបងកំពង់ធំនិងខេត្តក្រចេះជាដើមក្រុមអាជីវកម្មបានបញ្ជាក់ស្រដៀងគ្នាថាចំពោះតម្លៃអង្ករខាងលើនេះมันមានការប្រែប្រួលទេក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះក៏ដូចជាអំឡុងពេលមុនបោះឆ្នោតនិងក្រោយបោះឆ្នោតផងដែរយោងតាមរបាយការណ៍របស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនាព្រឹកថ្ងៃដដែលនេះបានឲ្យដឹងថាបច្ចុប្បន្នស្ថានភាពប៉ះពាល់និងខូចខាតដោយគ្រោះធម្មជាតិបង្កដោយទឹកជំនន់ទឹកភ្លៀងនិងទឹកទន្លេមេគង្គបានបង្កផលប៉ះពាល់ទៅលើសន្ទូងពង្រូលចំនួន13បាទគឺ13,597ហិកតានិងខូចខាតសន្ទូងពង្រូលចំនួនជាង1,960ហិកតាផងដែរគ្រោះទឹកជំនន់នេះបានធ្វើឲ្យប៉ះពាល់លើដំណាំស្រូវនៅតាមរាជធានីខេត្តចំនួន14ទោះបីជាយ៉ាងណាក៏ដោយក៏ការងារបង្កបង្កើនផលដំណាំស្រូវនៅរដូវវស្សានៅឆ្នាំ2018បានសម្រេចប្រមាណជាង2លានហិកតាស្មើនឹងជាង 80% នៃផ្ទៃដីដាំដុះផងដែរបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់តាមដានទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា